ตั้งปีโบราณกาลមកចំនឿเลือពិភពអរូបយៈមិនដែលមានថ្ងៃរលាយបាត់ឡើយមនុស្សជឿថានៅក្បែរខ្លួនយើងមានវិញ្ញាណដែលមើលមិនឃើញចាំមើលថែឬតាមព្យាបាទក្នុងចំណោមនោះកូនក្រក់គឺជាឈ្មោះមួយដែលបង្កប់នូវភាពអស្ចារ្យផងនិងភាពភ័យរន្ធត់ផងតើកូនក្រក់ជាអ្វីហេតុអ្វីបានជាបុព្វបុរសខ្មែរជឿថាទារកតូចម្នាក់អាចមានអំណាចការពារម្ចាស់ពីគ្រាប់កាំភ្លើងឬនាំលាភសំណាងមហាសាលតាមវចនានុក្រមនិងជំនឿចាស់ៗកូនក្រក់មិនមែនជាខ្មោចព្រាយបិសាចដែលដោលងបន្លាចគេឯងនោះទេតាមពិតទៅកូនក្រក់គឺជាទារកដែលស្លាប់នៅក្នុងផ្ទៃម្ដាយឬស្លាប់ភ្លាមពេលសម្រាលដែលសពនោះមានលក្ខណៈពិសេសបំផុតគឺមិនរលួយទារកនោះប្រែជាក្រៀមស្វិតទៅជាធាតុរឹងដែលគេជឿថាជាអ្នកមានបុណ្យមកចាប់ជាតិតែមិនទាន់អស់កម្មក៏នៅបន្តរស់នៃជីវវិញ្ញាណដើម្បីសាងបារមីជាមួយម្ចាស់ក្នុងចំណោមកូនក្រក់ទាំងអស់ខ្មែរយើងបែងចែកជាច្រើនប្រភេទប៉ុន្តែប្រភេទដែលខ្លាំងបំផុតគឺកូនក្រក់តៃហោងដែលកើតចេញពីស្ត្រីស្លាប់ទាំងមានផ្ទៃពោះវិញ្ញាណនេះត្រីបានគេជឿថាមានចេតនាការពារម្ចាស់ខ្លាំងក្លាបំផុតព្រោះវាបង្កប់ដោយមនោសញ្ចេតនារវាងម្ដាយនិងកូនដែលមិនទាន់បានឃើញពន្លឺថ្ងៃការបានកូនក្រក់មកក្រងមិនមែនជាការរើសបានតាមផ្លូវនោះទេវាគឺជាកិច្ចសន្យារវាងមនុស្សនិងវិញ្ញាណតាមរយៈការប្រប្រាក់មន្តអាគមខ្មៅឬសជំហាននៃពិធី 1. ការសុំខមាទោសគ្រូអាគមត្រូវធ្វើពិធីបន់ស្រន់សុំការអនុញ្ញាតពីខ្មោចម្ដាយដើម្បីយកកូនមកចិញ្ចឹមនេះជាវគ្គនៃគ្រោះថ្នាក់បំផុតបើគ្រូអាគមមិនខ្លាំងអាចនឹងត្រូវវិញ្ញាណម្ដាយបោកសម្លាប់ 2. ការរំងាប់ធាតុសពទារកត្រូវយកទៅឆ្អាលលើភ្លើងទៀនឬភ្លើងធូបដែលសូត្រមន្តបញ្ចូលដើម្បីឲ្យសាច់ស្ងួតនិងការពារការរលួយក្នុងដំណាក់កាលនេះគេជឿថាត្រូវសូត្រមន្តដាស់វិញ្ញាណឲ្យដឹងខ្លួន 3. ការដាក់ឈ្មោះនិងការបញ្ចុះអាគមម្ចាស់ថ្មីត្រូវសន្យាថានឹងមើលថែដូចកូនបង្កើតគេត្រូវដាក់ឈ្មោះឲ្យកូនក្រក់នោះដើម្បីងាយស្រួលក្នុងការហៅប្រើហេតុអ្វីបានជាមនុស្សសុខចិត្តចិញ្ចឹមវិញ្ញាណកូនក្រក់ចម្លើយគឺដោយសារអំណាចអស្ចារ្យដែលគេជឿថាមាននៅក្នុងខ្លួនកូនក្រក់ការការពារម្ចាស់កូនក្រក់ជឿថាកូនក្រក់នឹងជួយបិទភ្នែកសត្រូវមិនឲ្យគេឃើញឬជួយការពារពីគ្រាប់រំសេវនិងអំពើអាបធ្មប់ផ្សេងការឲ្យដំណឹងគេជឿថាកូនក្រក់អាចខ្សឹបប្រាប់ម្ចាស់ក្នុងត្រចៀកឬយល់សប្រាប់ពីគ្រោះថ្នាក់ដែលនឹងមកដល់ឬប្រាប់លេខសំណាងជាដើមប៉ុន្តែអំណាចតែងតែមកជាមួយទំនួលខុសត្រូវការចិញ្ចឹមកូនក្រក់មិនខុសពីការចិញ្ចឹមកូនក្មេងឡើយម្ចាស់ត្រូវហៅកូនក្រក់ហូបបាយហើយវែងនិងទិញភេសជ្ជៈឬនំចំណីឲ្យជាប្រចាំប្រសិនបើម្ចាស់ភ្លេចភ្លាំងឬមើលងាយវិញ្ញាណកូនក្រក់នឹងប្រែជាខឹងសម្បាលែងជួយការពារឬអាចបង្កឲ្យម្ចាស់មានគ្រោះថ្នាក់ដល់ជីវិតដែលគេហៅថាកូនស៊ីម្ចាស់ទោះយ៉ាងណាក៏ដោយកូនក្រក់នៅតែជាផ្នែកមួយនៃប្រវត្តិសាស្ត្រជំនឿខ្មែរវាឆ្លុះបញ្ចាំងពីសេចក្តីប្រាថ្នារបស់មនុស្សក្នុងការចង់បានអំណាចលើសធម្មជាតិដើម្បីយកឈ្នះលើការភ័យខ្លាចនិងការក្រីក្រមិនថាវិញ្ញាណកូនក្រក់មានពិតឬយ៉ាងណានោះទេអ្វីដែលសំខាន់បំផុតសម្រាប់មនុស្សគ្រប់គ្នាគឺការកសាងកុសលផលបុណ្យនិងការជឿជាក់លើសមត្ថភាពខ្លួនឯងព្រោះថាវិញ្ញាណណាមួយមិនអាចជួយយើងបានជារៀងរហូតឡើយប្រសិនបើយើងមិនជួយខ្លួនយើងជាមុនសិន